េះបើចុះស្កាត់តាមសារ៉េរួចមកខ្ញុំលើកដៃទៅពេះឲ្យខ្ញុំឲ្យស្អាតស្អាតហ្នឹងខ្ញុំអូចែកមួយទី3ហងបងញឹមណាស់នោះណាអូខេអូខេត្រៃរួចលើ1 2 3សំរៀងយូរបន្តិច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 1 2 3មួយពីរបីមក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 អញ្ចឹងពីរបីអញ្ចឹងមួយទៀតអានេះនឹងធ្វើខ្លួនឯងតាមមកបោះមកបោះណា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 អូខេបាទមួយទៀតមួយទៀត2 2 2ទៀតតាប់ច្រើនទៅជិះតាប់ច្រើនហ្នឹងយីឡាខ្ញុំចាស់មកយើងបានច្រើនអ៊ីនធឺណិតទៀតហ្មងឯងចាស់យកលេខ Telegram កណាបញ្ញាកណាផងខ្ញុំចាំខ្ញុំហៀនឥឡូវខ្ញុំចាំស្មាសេអុយតបានខ្ញុំហៅលេខអត់លើខ្វះហៅលេខហើយកណាអត់ចេះជាប់ទេគុនចាំកណាវិញ085តាម Telegram ទៀត44ទៀតហ្នឹង37អូ22អានឹងហើយចាំនេះចាំបាញ់ Telegram ណាមានម៉ាត់បាញ់កណាផងផងចាគឺតាមវីដេអូទាំងឯងហ្នឹងបានដល់ស្លឹកទៅញ៉ាំបានដល់ស្លឹកទេចាគឺវីដេអូបានវីដេអូកាត់ដាក់ទូទាស់ហ្នឹងអូស្លឹកបានទេអត់ជួយគេអត់យកផងគេចង់មកព្រមពេកចាំយកកាន់ទៅមកអត់ជួយទៅចាំជួនមកអាប៉ូលីសជួយមួយប៉ូលីសមានហ៎តាមប៉ាត់ត្រូវតែយើងយករបស់អីតែយកទៅដាក់ឡៃអស់វិញThank you.
អត់បានដល់ហើយអរគុណខ្ញុំសូមឲ្យឆោតអើយអាយទៀតទេខ្ញុំវិញណាស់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 ไล่ไล่ไว้กูนไปต้องๆก็ไว้กูรถจอดนะครับไว้กูรถจอดลําบอกให้เลิกลาก่อนนะก็นะฮะไว้กูจัดอยู่นั้นก็นะยกดอกสมุกอ่ะต่อแต่ละดอกยอมต่อវាយក្នុងម្នាក់3ដងហ្នឹងខ្ញុំដងណាបើណាសុំមុនគេវាយតាគងហ្នឹងខ្ញុំគងមានណាបើគងជួយអ
ប្រាប់ម៉ាម៉ាដែលយើងជិះមកម៉ាឡានបាញ់ឲ្យគាត់ឡើងឡានភៀវវិញមាននឹងស្ពែប្រាប់ទៀតចឹងបាក់តើទៅខ្ញុំជូនគាត់ទៅវិញដែលថាគាត់ចាស់ចាស់ទៅបាក់ដែរជិះវាយមួយទៀតមកខ្ញុំបានបាទអ
ពូម៉ាទូសັບខ្ញុំកាន់អង្កើតទៅដឹងតែមកខាងជឿបានេះបើតូចបើតូចចេះកាន់កើតម៉ាម៉ាម៉ាដោះដោះសូនទៅខ្ញុំឡាយឡាយផងចេញចេញហើយចេញហើយខ្ញុំដៃមួយទៅបាទកាន់តែបដាយវាយទៅវាយហើយចាំវាយវាយយើងគាត់នេះក៏វាយទៀតវាយទៀតហ្មងវាយទៅមកជាมาจับสิบ้าบ้ามาจับสิจับมวยแม่เอ้ยเออตะไบตองนะตะไบตองยมยมมาที่ร้านมาจับกระนาดนะ
cho em phế nè. Em đi vô. Nhôm lên nhôm quay đi đấy bố. Nhôm chơi mà nhôm bò. Thank you.
Thank you.